កាលណាគេនិយាយពី verb to គឺសំដៅទៅលើ verb ដែលថែម ed ណាបងប្អូនក្រៅអំពីពួក irregular verb ណាបងប្អូនពួក irregular verb មានន័យថា verb ដែលវាអត់ទៀង verb អត់ទៀងឧទាហរណ៍ទៅ go when gone ណាby bought bought អញ្ចឹងទៅអញ្ចឹងអា by bought bought គេឲ្យឈ្មោះថាប្រភេទនៃ irregular verb និយាយរួមទៅដកចេញតែប្រភេទនៃ irregular verb ចេញបងប្អូនត្រូវថែម ed ដើម្បីឲ្យ verb ហ្នឹងคล้ายទៅជា verb to បងប្អូនត្រូវថែម ed ឧទាហរណ៍ថា watch ប្រែថាមើលណាអញ្ចឹងដើម្បីបំលែងវាឲ្យទៅជា verb to បងប្អូនថែម ed ទៅជា watched ណា watched ទៅជា verb to ហើយសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទក្នុង clip video នេះខ្ញុំយក past tense ម្ដងclip video មុនបងប្អូនបានរៀនអំពីការប្រើប្រាស់ present simple present continuous tense present perfect present perfect continuous tense ក្នុង clip នេះគឺខ្ញុំយក past simple ម្ដង past simple នេះគឺជាប្រយោគមួយដែលវាខុសប្លែកគ្នាអំពីប្រយោគ present បន្តិចណាឧទាហរណ៍ថា I slept well last night យប់មិញគេងលក់ស្រួលមែនតើណា She didn't go ភ្នំពេញណាតាមពិត to មួយទៀតបងប្អូនថែម to ផងណាខ្ញុំភ្លេចណា She didn't go to ភ្នំពេញណានាងអត់បានទៅភ្នំពេញទេ They missed the bus yesterday ពួកគេហ្នឹងគឺខកខានអត់បានជិះឡានក្រុងទេមិនសូវមិញបាទបងប្អូនឡើងកុំភ្លេចថែម to ផងណា She didn't go to ភ្នំពេញបាទចឹង past simple គឺទី1វាមាន positive ណា positive គឺទម្រង់ស្របបាទ positive ចឹង subject plus verb to plus object កាលណាគេនិយាយពី verb to គឺសំដៅទៅលើ verb ដែលថែម ed ណាបងប្អូនក្រៅអំពីពួក irregular verb ណាបងប្អូនពួក irregular verb មានន័យថា verb ដែលវាអត់ទៀង verb អត់ទៀងឧទាហរណ៍ទៅ go when gone ណាby bought bought អញ្ចឹងទៅអញ្ចឹងអា by bought bought គេឲ្យឈ្មោះថាប្រភេទនៃ irregular verb និយាយរួមទៅដកចេញតែប្រភេទនៃ irregular verb ចេញបងប្អូនត្រូវថែម ed ដើម្បីឲ្យ verb ហ្នឹងคล้ายទៅជា verb to បងប្អូនត្រូវថែម ed ឧទាហរណ៍ថា watch ប្រែថាមើលណាអញ្ចឹងដើម្បីបំលែងវាឲ្យទៅជា verb to បងប្អូនថែម ed ទៅជា watched ណា watched ទៅជា verb to ហើយណាអញ្ចឹង verb positive ហ្នឹងគឺជាប្រយោគស្របអញ្ចឹងបងប្អូនគាត់តែចាំថា subject plus verb to plus object បងប្អូនមើលឧទាហរណ៍ទៅយល់ហើយបាទឧទាហរណ៍ថា the plane crashed the mountain yesterday ណា the plane crashed the mountain yesterday មានន័យថាម៉េចបងប្អូនយន្តហោះហ្នឹងគឺបានបុកនៅភ្នំកាលពីម្សិលមិញអញ្ចឹងសកម្មភាពរបស់វាគឺបង្ហាញអំពីសកម្មភាពដែលចប់សពគ្រប់ដែលវាបានកើតឡើងកាលពីអតីតកាលចប់សពគ្រប់ហើយអញ្ចឹងគេប្រើ present គេប្រើ past simple អីបាទសកម្មភាពរបស់វាគឺកើតពីពេលណាគឺម្សិលមិញហើយឥឡូវបន្តដល់ថ្ងៃនេះទៅអត់ទេអាបុកសើមិញហ្នឹងណាអញ្ចឹងគេប្រើជាមួយនឹង past tense ណាអញ្ចឹងពាក្យ crash ប្រែថាបុកណាយន្តហោះបុកជាមួយនឹងអីមួយប្រើពាក្យ crash បាទមួយទៀត we saw a good film last week ណា we saw a good film last week ណា we saw a good film last week មានន័យថាពួកយើងហ្នឹងគឺបានមើលរឿងហ្នឹងបានមើលរឿងដ៏ល្អហ្នឹងគឺ last week គឺកាលពីសប្តាហ៍មុនអញ្ចឹងសប្តាហ៍មុនមានន័យថាអ្វីវាកន្លងបាត់ហើយរឿងហ្នឹងរឿងដែលល្អមើលហ្នឹងគឺយើងបានមើលហើយកាលពីសប្តាហ៍មុនហ្នឹងយើងបានទស្សនារឿងដ៏ល្អមើលហ្នឹងគឺកាលពីសប្តាហ៍មុនណា last week បាទមួយទៀត I went to the theater last night ណា I went to the theater last night ណាខ្ញុំបានទៅទីតាំង theater គឺរោងភាពយន្តហ្នឹង last night កាលពីយប់មិញណាអញ្ចឹងយប់មិញគឺតាណាគាត់ទៅកន្លែងរោងភាពយន្តអញ្ចឹងសកម្មភាពរបស់វាចប់ហើយចប់សពគ្រប់ហើយយប់មិញណាអញ្ចឹង I went to the theater last night ខ្ញុំបានទៅកន្លែងរោងភាពយន្តកាលពីយប់មិញបាទមួយទៀតណា She played the piano when she was a child ណា She played the piano when she was a child មានន័យថាម៉េចគាត់នឹងគឺចេះលេង piano នៅពេលដែលគាត់នៅ
ការដែលគាត់នៅជាវ័យកុមារណាគាត់ចេះលេងណាគាត់លេង piano ការដែលវ័យកុមារចេះលេងចឹងសកម្មភាពរបស់វាចប់អានោះចប់រួចហើយតាំងពីកាលនៅវ័យកុមារគាត់លេង piano ហ្នឹងណាអញ្ចឹង played នេះគឺគេឲ្យឈ្មោះត verb to បងប្អូនសັບដើមមកវាគឺ verb ប៉ុណ្ណេះ played ទេណាប៉ុន្តែដល់ទៅពេលយើងដាក់ទៅជា verb to គឺបងប្អូនថែម ed មកទៅជា verb to ក៏ឲ្យឈ្មោះត verb to ណា she played the piano when she was a child នាងនឹងបានលេង piano កាលដែលនាងនៅកុមារបាទចំពោះចំណុចទី2គឺការប្រើប្រាស់ past tense ក្នុងប្រយោគ negative ម្ដងបាទអញ្ចឹង negative ហ្នឹងគឺ subject plus did ហើយបងប្អូន plus not ឬក៏ and ហើយ plus verb 1 plus object ដល់ទៅពេលយើងដាក់ទៅជា negative អត់អាចប្រើ verb 2បានទេណាអត់មែនប្រើ hidden when ទេណាដោយសារអីគឺគេបដិសេធនៅខាងដើមហើយកាលណាបដិសេធខាងដើមខាងនេះទៅជា verb 1 វិញណា she didn't go she didn't want she didn't shop អីចឹងទៅមិន she didn't went ទេណាបងប្អូនបាទឧទាហរណ៍ថា we didn't do our exercises this morning ណា we didn't do our exercises this morning មានន័យថាម៉េចបងប្អូនបាទពួកយើងនឹងគឺមិនបានធ្វើនៅលំហាត់ប្រាណឬក៏កិច្ចការងាររបស់ពួកយើងទេនៅព្រឹកនេះគឺយើងបានហាត់ប្រាណណា we didn't do our exercises ពួកយើងបានហាត់ប្រាណទេព្រឹកនេះអញ្ចឹងបងប្អូនឃើញបរិសេធទេ didn't គឺ do បន្ទាប់មកគឺ verb 1 ដដែលគឺ do អត់មាន did ទៀតទេណាបងប្អូនណា we didn't do our exercises this morning ពួកយើងនឹងអត់បានធ្វើនៅលំហាត់ប្រាណទេនៅព្រឹកនេះបាទតោះណាមួយទៀត she didn't call me yesterday she didn't call me yesterday ពីម្សិលមិញហ្នឹងនាងអត់បានទេហៅខ្ញុំសោះណាឆ្លោះគ្នាខំគ្នាអញ្ចឹងផ្អាកនិយាយទូរស័ព្ទអញ្ចឹងទៅអញ្ចឹងបងប្អូនឃើញពាក្យ didn't នេះគឺមកពាក្យ did not ណាដល់ពេលគេសេទៅជាខ្លីដាក់ didn't អញ្ចឹងណា didn't ឲ្យ call verb 1 ដដែលអត់មាន time ed ទៀតណា she didn't call me yesterday ម្សិលមិញនាងអត់បានទេរកខ្ញុំសោះមកមួយទៀត they didn't like the movie ណា they didn't like the movie ពួកគេហ្នឹងគឺអត់ចូលចិត្តមើលរឿងហ្នឹងទេណា they didn't like the movie ពួកគេហ្នឹងអត់ចូលចិត្តមើលរឿងហ្នឹងទេណារឿងហ្នឹងវាអត់ល្អមើលបាទមួយទៀតគឺពាក់ព័ន្ធជាមួយនឹង question ទម្រង់សំណួរនេះគឺ did plus subject ហើយ plus verb 1 plus object ហើយ plus question mark ដែលយើងអាចប្រើ verb 2បានគឺប្រើទៅជាមួយនឹងប្រយោគដែលជាប្រយោគ positive ណាបងប្អូនបើក្នុងករណី question អញ្ចឹងគឺយើងប្រើ verb 1 ធម្មតាណា did plus subject plus verb 1 plus object plus question mark មកបាទយើងយក did ហ្នឹងគឺប្រើបានទាំង he she it ប្រើបានទាំង I you we they ណាបងប្អូនបាទអញ្ចឹងឧទាហរណ៍ថា did you go to Phnom Penh before yesterday ណា did you go to Phnom Penh before yesterday តើឯងនឹងបានទៅរាជធានីភ្នំពេញទេ before yesterday ណាមុនថ្ងៃម្សិលមិញគឺម្សិលមិញម្សិលមួយថ្ងៃគេប្រើពាក្យម្សិលមួយថ្ងៃអញ្ចឹង did you go to Phnom Penh before yesterday ពីម្សិលមួយថ្ងៃនេះឯងបានទៅភ្នំពេញអត់ណានេះគេសួរអញ្ចឹងណាអញ្ចឹងសកម្មភាពរបស់វាគឺបញ្ជាក់ពីពេលវេលាថាម៉េចម្សិលមួយថ្ងៃបានទៅអត់ណាឃើញសកម្មភាពរបស់វាគឺចប់សពគ្រប់ហើយមួយទៀត where did you work in 1990 ណា where did you work in 1990 ក្នុងឆ្នាំ 1990 ហ្នឹងឯងធ្វើការនៅឯណាឃើញសកម្មភាពរបស់វាចប់បាត់1990 ហ្នឹងធ្វើការនៅណា where did you work in 1990 បាទបន្តមកទៀត why did she walk alone last week ណា why did she walk alone last week ហេតុអីបាននាងដើរតែឯងហ្នឹងកាលពីសប្តាហ៍មុនព្រោះធ្លាប់មុនផ្សេងហ្នឹងគឺឃើញដើរគ្នា100នាក់អីចឹងណាដល់ពេលសប្តាហ៍មុនឃើញដើរម្នាក់ឯងហេតុអីបានដើរតែឯងត្មងត្មោចម្លេះបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ past simple សង្ឃឹមថាបងប្អូនចាំជាទម្រង់ទៅដើម្បីបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសពូកាលណាបងប្អូនចាំជាទម្រង់វាងាយស្រួលក្នុងការបំបែកចេញជារូបមន្តណាបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ